ដោយមានវ័យមាត់របស់អ្នកប្រាជ្ញសូក្រាតមុនគេយកទៅប្រហារជីវិតកាលពីជាង2500ឆ្នាំមុនលោកសូក្រាតកើតនៅឆ្នាំ403ចិត្តសិបមុនគ្រិស្តសករាជនិងស្លាប់ទៅវិញនៅឆ្នាំ320កៅសិបប្រាំមុនគ្រិស្តសករាជគឺជាពេលដែលលោកត្រូវបានរដ្ឋាភិបាលគ្រប់គ្រងក្រុងអាថែនប្រទេសក្រិកយកទៅប្រហារជីវិតដោយឲ្យផឹកថ្នាំពឹកសម័យកាលនោះសម្ដីរបស់ស្ដេចគ្រប់គ្រងក្រុងអាថែនត្រូវបានគេចាត់ទុកថាជាសម្ដីរបស់ព្រះអាទិទេពប៉ុន្តែដោយសារសូក្រាតចង់ឲ្យប្រទេសជាតិមានការគ្រប់គ្រងតាមបែបប្រជាធិបតេយ្យក៏ត្រូវរដ្ឋាភិបាលក្រុងអាថែនចាប់ប្រកាន់ថាលោកមិនបានគោរពដល់ព្រះនិងផ្សព្វផ្សាយដំណឹងអកុសលធ្វើឲ្យខូចអនាគតយុវជនជំនាន់ក្រោយផងដែរថ្ងៃនេះយើងខ្ញុំសូមដកស្រង់នៅពាក្យសម្ដីមានតម្លៃ លោកមានចំនួន3ម៉ាត់របស់លោកសូក្រាតដែលជាអ្នកប្រាជ្ញជនជាតិក្រិកដ៏ល្បីល្បាញម្នាក់ក្នុងប្រវត្តិសាស្ត្រពិភពលោកមុនរដ្ឋាភិបាលយកទៅសម្លាប់ចែកជូនលោកអ្នកទុកជាចំណេះដឹងទូទៅតើពាក្យសម្ដីទាំង3ម៉ាត់របស់អ្នកប្រាជ្ញរូបនេះមានអ្វីខ្លះមុនពេលសូក្រាតត្រូវបានរដ្ឋាភិបាលក្រុងអាថែនកាត់ទោសប្រហារជីវិតដោយមូលហេតុចាប់ប្រកាន់ថាលោកជាមនុស្សទមិល មិនទទួលស្គាល់អតីតទេនិងបំផាស់បំបាយយុវជនមានសិស្សនិងមនុស្សគ្រប់គ្រងលោកជាច្រើនបានរៀបចំឲ្យគាត់រត់ចេញពីគុកប៉ុន្តែគាត់ប្រកែកដាច់ខាត់និងពោលពាក្យចំនួន 3 ម៉ាត់រួមមាន 1 កិច្ចការទំនាក់ទំនងរវាងរដ្ឋនិងពលរដ្ឋមិនដូចគ្នានឹងទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនៗទេគឺរដ្ឋជាអ្នកជំពាក់គុណពលរដ្ឋព្រោះពលរដ្ឋជាឪពុកម្ដាយរបស់រដ្ឋ ទោះជាយ៉ាងណាសូក្រាតយល់ថាពលរដ្ឋទាំងអស់ទោះក្នុងករណីណាក៏ដោយត្រូវតែស្ដាប់បង្គាប់រដ្ឋហើយមិនអាចក្បត់ឧត្តមគតិខ្លួនឯងបានឡើយ 2 ក្នុងនាមលោកជាអ្នកគោរពច្បាប់ដ៏ម៉ត់ចត់ម្នាក់ហើយលោកជាពលរដ្ឋអាថែនលោកបានទទួលនូវការទំនុកបំរុងនានាដើម្បីទ្រទ្រង់ជីវិតដូច្នេះលោកបានចុះហត្ថលេខាជាមួយអាថែនហេតុនេះលោកត្រូវតែគោរពច្បាប់អាថែន 3 បាលោកជាអ្នកចេះច្បាប់មិនគោរពច្បាប់តើបាននោណាគោរពច្បាប់និយាយដោយឡែកសូក្រាតចង់មានន័យថាបើអ្នកគ្រប់គ្រងមិនគោរពច្បាប់គឺថានឹងមានលទ្ធផលប្រកបដោយគ្រោះថ្នាក់បំផុតក្នុងការវិនិច្ឆ័យរឿងក្តីសូមបញ្ជាក់ថាបើតាមឯកសារមួយចំនួនទៀតនឹងការផ្សាយរបស់ BBC បានអះអាងថាមូលហេតុសំខាន់មួយទៀតដែលធ្វើឲ្យសូក្រាតត្រូវរដ្ឋបាលក្រុងអាថែនកាត់ទោសប្រហារជីវិត ដោយសារលោកមានទស្សនៈផ្ទុយគ្នាជាមួយបណ្ឌិតក្រុងអាថែនបញ្ហារូបរាងរបស់ផែនដីសូក្រាតនិយាយថាផែនដីមានរាងមូលដោយផ្លែក្រូចរីឯក្រុងអាថែននិយាយថាផែនដីរាងដោយស្កផែនហើយមនុស្សរស់នៅលើនោះទស្សនៈផ្ទុយគ្នានេះមិនត្រូវបានបកស្រាយអស់រយៈពេលរាប់ពាន់ឆ្នាំពលរហូតដល់ឆ្នាំ1400កៅសិបពីរគឺចំនួនគ្រីស្ទប់គូឡុងទើបរកឃើញថា ផែនដីមានរាងមូលពិតមែនការអះអាងកាន់តែច្បាស់នឹងធ្វើឲ្យឈប់ប្រកែកគ្នាថាផែនដីមានរាងមូលត្រូវបានបញ្ឈប់នៅឆ្នាំ 1969 គឺនៅពេលដែលលោក Neil Armstrong ជិះ Apollo ទី 11 ទៅដល់ភពព្រះច័ន្ទមុនគេនឹងថតរូបផែនដីបញ្ជាក់តែម្ដងអំពីប្រវត្តិរបស់សូក្រាតសូក្រាតកើតឆ្នាំ 470 មុនគ្រិស្តសករាជ ជិតក្រុងអាថែននៃប្រទេសក្រិកឪពុកឈ្មោះសូប្រូនីសជាជាងចម្លាក់នៅអាថែនឯម្ដាយឈ្មោះហ្វេណារ៉េតជាឈ្មោះសង្គ្រោះជីវិតមនុស្សមិនរើសមុខដូច្នេះហើយបានជាមានពាក្យលេងសើចមួយឃ្លាដែលលោកសូក្រាតតែងតែនិយាយថាម្ដាយខ្ញុំជាឈ្មោះសម្រាប់កូនឯខ្ញុំជាឈ្មោះសម្រាប់កូនណិតតាមឯកសារប្រវត្តិសាស្ត្របញ្ជាក់ថាសូក្រាតមានភរិយាឈ្មោះសង់ទីប នឹងមានកូនបង្កើតបីនាក់ផ្ទុយពីលោកសូក្រាតកូនៗរបស់គាត់គឺជាជនសាមញ្ញខាងផ្លូវបញ្ញានិងគំនិតដែលគ្មានទេពកោសលដោយឪពុកឡើយសូក្រាតគឺជាមនុស្សដ៏ល្បីល្បាញនាសម័យកាលជាង 2500 ឆ្នាំមុនហើយជនជាតិក្រិកទាំងអស់បានប្រសិទ្ធនាមឲ្យគាត់ថាជាបិតាទស្សនវិជ្ជានិងបិតាវិជ្ជាសាស្ត្រនយោបាយប្រជាជនអាថែននៅពេលនោះបានទទួលស្គាល់ថាគាត់ជាមនុស្សពូកែនិយាយ ពូកែសួរនិងពូកែឆ្លើយជាពិសេសនោះទីណាមានសូក្រាតទីនោះមានមនុស្សរោមជុំចិត្តកិច្ចការរបស់សូក្រាតគឺស្វែងរកការពិត
មានសុភៈវិនិច្ឆ័យសមហេតុសមផលមានតម្លៃសុជីវធម៌និងសីលធម៌ដែលធាតទាំងនេះគឺជាលក្ខណៈធម្មជាតិរបស់រដ្ឋនិងច្បាប់បើមានការពិភាក្សាស្ដីពីសីលធម៌និងនយោបាយគាត់ពន្យល់ច្បាស់លាស់និងមានលក្ខណៈជានិយមន័យបុគ្គលលក្ខណៈរបស់សូក្រាតសូក្រាតបានរិះគន់យ៉ាងខ្លាំងទៅលើអ្នកដឹកនាំនាសម័យនោះដែលលោកថាគ្មានសច្ចភាពនិងបង្ហាញពីហេតុផលច្បាស់លាស់ឡើយចំណែកឯទស្សនៈនយោបាយវិញការបកស្រាយរបស់លោកពុំមានលក្ខណៈដូចនឹងការបកស្រាយរបស់អ្នកប្រាជ្ញដទៃទៀតដែរលោកអះអាងថារដ្ឋដែលមានការរីកចម្រើនទៅបានគឺអាស្រ័យដោយសារមានអ្នកដឹកនាំល្អនិងច្បាប់ល្អគាត់បានឲ្យតម្លៃយ៉ាងខ្លាំងទៅលើការដឹកនាំរបស់ពួកអភិជនអាริสតូក្រាស៊ីហើយបដិសេធរាល់ការដឹកនាំបែបប្រជាធិបតេយ្យជ្រុលនិយមដែលជាកត្តាធ្វើឲ្យប្រទេសជាតិជួបវិបត្តិច្រើនរហូតដល់រលីងរដ្ឋាភិបាលនោះតែម្ដងសូក្រាតមើលឃើញអសមត្ថភាពរបស់អ្នកដឹកនាំសម័យនោះដោយលោកយល់ថាអ្នកដឹកនាំត្រូវតែមានចំណេះដឹងច្រើនហើយការទៀមទានេះគឺជាគំនិតចម្បងរបស់លោកស្ដីអំពីសុភវិនិច្ឆ័យរបស់រដ្ឋាភិបាលនិងសិទ្ធជាកត្តាចាំបាច់ដំបូងដែលមានការពាក់ព័ន្ធចាំបាច់ទៅគ្រប់ទម្រង់គ្រប់គ្រងនយោបាយទាំងអស់សូក្រាតចង់ឃើញថាស្ដេចទាំងឡាយនិងអ្នកដឹកនាំទាំងឡាយត្រូវមានលក្ខណៈចាំបាច់ជាច្រើនដូចខាងលើមិនមែនសំដៅតែទៅលើមនុស្សពាក់មង្គតនិងគ្រឿងអលង្ការពេញខ្លួនឬមិនមែនសំដៅតែទៅលើមនុស្សដែលគេជ្រើសរើសដោយសារមានទ្រព្យសម្បត្តិច្រើនមានរាជភិបាលសមរម្យឬមិនមែនសំដៅទៅលើមនុស្សដែលបានអំណាចដោយសារកម្លាំងអាវុធនិងអំពើហិង្សាពូកែពូតផលនោះទេក៏ប៉ុន្តែចាំបាច់អ្នកមានសមត្ថភាពដឹកនាំនិងគ្រប់គ្រងការទីទានគំនិតនយោបាយស្ដីពីចំណេះដឹងក្នុងការដឹកនាំដែលត្រូវតែមានរបស់លោកសូក្រាតបានងាកចេញឆ្ងាយពីគោលការណ៍ដឹកនាំនានារបស់អ្នកដឹកនាំក្រុងអាថែននៅសម័យនោះនៅក្នុងគម្រោងនៃគំនិតនយោបាយរបស់សូក្រាតបានបង្ហាញនូវភាពមានសមត្ថភាពក្នុងការដឹកនាំចេះវិធីសាស្ត្រនិងចំណេះដឹងដែលចាំបាច់សម្រាប់ដឹកនាំពោលគឺគោលការណ៍សំខាន់ទាំងអស់នៃសមត្ថភាពក្នុងការគ្រប់គ្រងមិនតែប៉ុណ្ណោះនៅក្នុងគម្រោងគំនិតនយោបាយរបស់លោកបានព្យាយាមពន្យល់ពីទ្រឹស្ដីខ្លះនិងបង្កើតនូវមូលដ្ឋានសុភវិនិច្ឆ័យព្រមទាំងខ្លឹមសាររបស់រដ្ឋការកាត់ទោសប្រហារជីវិតពុំបានធ្វើឲ្យសូក្រាតតក់ស្លុតអ្វីឡើយផ្ទុយទៅវិញគាត់នៅតែមានជំនឿទៅលើគោលការណ៍របស់គាត់មិនរំលោភអំណាចនិងបដិសេធចំពោះការជួយឲ្យគាត់រត់ចេញពីគុកថែមទៀតផងទ្រឹស្ដីជីវិតនិងមរណភាពរបស់គាត់បានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងមកលើអ្នកប្រាជ្ញជំនាន់ក្រោយដែលទទួលស្គាល់ស្នាដៃនិងគំនិតនិងជាពិសេសបានចេះអធិពលជាខ្លាំងទៅលើទំព័រប្រវត្តិសាស្ត្រទស្សនវិជ្ជានិងគំនិតនយោបាយអធិពលរបស់គាត់ក៏បានសម្ដែងនៅជ័យជំនះដ៏ធំធេងរបស់គាត់ក៏ដូចជារបស់ប្រជាជនអង់គ្លេសទាំងមូលផងដែរក្បួនបង្រៀនរបស់សូក្រាតក្បួនបំផុសគំនិតនិងប្រាជ្ញាដោយខ្លួនឯងឬក្បួន magnetic របស់សូក្រាតមានលក្ខណៈសកលហើយត្រូវនឹងក្បួនដតៃទៀតដែលធ្វើឲ្យពិភពលោកចាត់ទុកគាត់ជាបិតាទស្សនវិជ្ជាពិតប្រាកដមែនលោកត្រូវបានគេហៅឈ្មោះក្រៅថាសត្វរោបោក៏ព្រោះតែលោកចូលចិត្តតិចមនុស្សឲ្យរៀនគិតអំពីខ្លួនឯងពោលគឺបង្រៀនអំពីសិល្បៈបង្កើតគំនិតដើម្បីទទួលបានចំណេះដឹងសូក្រាតបានប្រើប្រាស់នៅវិធីសាស្ត្រ4យ៉ាងនោះគឺវិធីសើចចំអកវិធីសម្រាលវិធីអនុមានរួមនិងវិធីកំណត់និយមន័យវិធីទាំង4នោះរួមមាន1វិធីចំអកសូក្រាតប្រើដើម្បីចោទបង្រៀនជាសំណួរមិនចេះអស់មិនចេះហើយឲ្យគេទាល់គំនិតលោកយល់ថាអ្វីដែលមានសារៈសំខាន់បំផុតសម្រាប់មនុស្សគឺការចោទសួរដោយផ្ដើមចេញពីការចោទសួរទៅដៃគូសន្តានានៅសំណួរបិទមុខសំដៅធ្វើយ៉ាងណាឲ្យដៃគូសន្តានាទទួលស្គាល់ភាពល្ងង់ខ្លៅរបស់ខ្លួននិងទទួលយកសច្ចភាពទង្វើនេះភាគច្រើនលោកប្រើជាមួយពួកសូហ្វីសគឺពួកដែលប្រឆាំងនឹងទស្សនវិជ្ជារបស់សូក្រាតដែលអួតអាងនិងមានជំនឿថាខ្លួនមានចំណេះដឹងសកលឃ្លាចម្បងរបស់សូក្រាតគឺខ្ញុំដឹងតែមួយគត់គឺគ្មានចេះអ្វីសោះ2វិធីអនុមានរួមគឺលោកធ្វើអនុមានរួមសំដៅស្វែងរកលក្ខណៈវិនិច្ឆ័យសកល3វិធីសម្រាល
ឺធ្វើឲ្យមនុស្សចេះបែងចែកល្អនិងអាក្រក់ត្រូវនិងខុស4វិធីកំណត់និយមន័យគឺកំណត់ឲ្យបញ្ញត្តិនៃពាក្យនីមួយៗនៅក្នុងសិលវិជ្ជាសូក្រាតប្រើវិធីទាំង4នេះហើយដោយតម្រូវឲ្យមានទំនាក់ទំនងនិងចេះអធិពលទៅលើគ្នាទៅវិញទៅមក